ចាសសូមជម្រាបសួរលោកស្វាគមន៍អស់លោកអ្នកនាងមកកាន់ឆានែល YouTube Emma Thithi នៅពេលនេះក៏សូមលើកយកនៅព័ត៌មានតេតងទៅនឹងតារាសិល្បៈដ៏ល្បីមួយនៅក្នុងផលិតកម្មកាឡាក់ស៊ីនវត្រាគឺកញ្ញាតុនច័ន្ទសីមាដែលចំណងជើងថែបច្ចេកសហមែនឆ្នាំនេះតាមរបាយការណ៍បទចម្រៀងទាំងអស់របស់តុនច័ន្ទសីមាមានអ្នកចូលមើលសរុបជាង 300 លានដងបន្ទាប់ពីធ្វើឲ្យមានការចាប់អារម្មណ៍ទៅលើចំណូលពី YouTube ចាពាក់កណ្ដាលចាការពីពាក់កណ្ដាលខែនៅថ្ងៃនេះផងដែរផលិតកម្មកាឡាក់ស៊ីត្រូវបានបញ្ចេញរបាយការណ៍ថ្មីទៀតពាក់ព័ន្ធនឹងតារាចម្រៀងស្រីជួងមុខរបស់ខ្លួនគឺតុនច័ន្ទសីមាដែលមានអ្នកតាមដានបទចម្រៀងរបស់នាងសរុបដល់តែជាង 300 លានដងឯណោះតាមរបាយការណ៍របស់ផលិតកម្មនៅក្នុងស្រុកមួយនេះចា តារាចម្រៀងក្មេងដែលមានប្រជាប្រិយភាពនៅក្នុងឆ្នាំ 2020 នេះទទួលបានការចូលទស្សនារហូតដល់ទៅ 323.7 លានដងឯណោះតួលេខនេះត្រូវបានគេប៉ាន់ប្រមាណថាតារាចម្រៀងដែលមកពីខេត្តតាកែវទំនងជាអាចគ្រប់គ្រងកំណត់ត្រាជាប្រវត្តិសាស្ត្រមួយនៅក្នុងវិស័យសិល្បៈហើយក្នុងនាមជាតារាដែលមានអ្នកចូលទស្សនាបទចម្រៀងរបស់ខ្លួននៅលើ YouTube ច្រើនជាងគេឆ្នាំនេះតុនច័ន្ទសីមាគឺមានប្រជាប្រិយភាពដាច់គេដែលអ្នកចូលមើលសរុប 323.7 លានដងផលិតកម្មរបស់សីមាគឺបានលើកឡើងនៅលើបណ្ដាញសង្គមកាលពីរសៀលនេះយ៉ាងណាក៏ដោយមិនទាន់ដឹងថាការប៉ាន់ប្រមាណនេះត្រឹមត្រូវ 100% ឬក៏យ៉ាងណានោះទេខណៈកំណត់ត្រារបស់តារាចម្រៀងផ្សេងទៀតក៏ដូចជាផលិតកម្មផ្សេងៗនៅមិនទាន់មានការបញ្ចេញឲ្យដឹងជាសាធារណៈនៅឡើយ ស្របពេលដែលគេដឹងថាផលិតកម្មទាំងនេះក៏មានតារាចាកំពូលរៀងៗខ្លួនដែលអាចទាក់ទាញប្រិយមិត្តឲ្យចូលទស្សនាវីដេអូចម្រៀងរបស់ពួកគេច្រើនរៀងៗខ្លួនដែរមកកាន់របាយការណ៍របស់តុនច័ន្ទសីមាវិញអ្វីដែលពិសេសទៀតនោះតាមការបញ្ចេញរបស់កាឡាក់ស៊ីបទចម្រៀងទាំងអស់របស់តារាស្រីគ្រប់បទសុទ្ធតែជាបទ តែចំណុចមួយដែលនៅមិនទាន់ស្រាយបញ្ជាក់ឲ្យច្បាស់មិនទាន់ដឹងតួលេខនេះគិតពីពេលណាមកហើយបទរបស់សីមាប៉ុន្មានដងហើយត្រូវយកមកប្រើដើម្បីធ្វើការកត់ត្រានៅលើរបាយការណ៍សរុបនេះលោកខ្ញុំទៅស្រង់ដែលជានាយកគ្រប់គ្រងផលិតកម្មកាឡាក់ស៊ីនវត្រានៅមិនទាន់អាចសុំការអធិប្បាយបន្ថែមបាននោះទេនេះគឺជារបាយការណ៍ទី 2 សម្រាប់ឆ្នាំ 2020នេះដែលកាឡាក់ស៊ីបានបញ្ចេញបង្ហាញពីការហក់លោតប្រជាប្រិយភាពរបស់តារាចម្រៀង
hè mê xá xây má tiên chô chà tiên đã tu sơ nè ở chô mơ bắt chùm đi lọc luôn xa rộp đó tới chiên mùa rồi liền đoàn tới hai nè khăn rì dịa bé tại bốn khai phần nọ chà chân này cứ tiện tông tình đừng bà chìa bày phì vào bà đá ra chùm riêng chương chà phải nhà toàn chân xây mà chân bắt chùm riêng rộp bọt qua mị bọt chanh mau mình thay chìa bọt mình ổ chìa tà nè rồi còn nhẹ còn trả rõm tê chùm nôn nè tu sơ nè cứ thay chập bị ông làng tay tay mà đó nè chà chân này khi em có sâu bánh chóp cho mỗi nâng phụ đồng mình khá lây rồi bỏ dân tay trầm bần nét chà cầm phê cho chơi subscribe nâng rồi còn đăng nâng bài tự tụ máy nâng video thamay chia mình tỏ tiệt này khả nạp bên này khi em có sâu bỏ con sống chùm riêng liền.